បងប្អូនណាខ្លះដែលផុសវីដេអូហើយស្រាប់តែវីដេអូបងប្អូនជាប់បញ្ហាបែបនេះហើយតើបញ្ហាបែបនេះល្អឬអាក្រក់វាអាចមានបញ្ហាដល់ page យើងអត់មានបញ្ហាដល់វីដេអូរបស់យើងអត់ហើយវាមានអត្ថន័យយ៉ាងណាតោះបងប្អូនតាមដានវីដេអូនេះទាំងអស់គ្នាចំពោះបញ្ហានេះគឺมันមានផលប៉ះពាល់អីទៅកាន់ account Facebook របស់បងប្អូនទេវាគ្រាន់តែជាសារ recommend អំពី Facebook បញ្ជាក់អំពីគុណភាពរបស់វីដេអូរបស់យើងចំណុចទី1 like rate ដែលបងប្អូនមើលទៅឃើញមានសញ្ញាបូកហ្នឹងណាអញ្ចឹង like rate ហ្នឹងគឺបានន័យថាជាអត្រាអ្នកដែលចុច like វីដេអូរបស់យើងឧទាហរណ៍ថាបងប្អូនផុសវីដេអូមួយហើយមានអ្នកមើលចំនួន1000នាក់ប៉ុន្តែអ្នក like មានតែមួយឬក៏ពីរទេអញ្ចឹងបានន័យថា Facebook របស់បងប្អូនគឺបានន័យថាវីដេអូបងប្អូនគឺមានអត្រាអ្នក like ហ្នឹងតិចតួច Facebook ចង់ឲ្យបងប្អូនបង្កើនភាពទាក់ទាញក្នុងវីដេអូដើម្បីឲ្យអ្នកទស្សនាវីដេអូបងប្អូនចុច like វីដេអូរបស់បងប្អូនកាន់តែច្រើន2គឺ content quality ដែលបងប្អូនមើលទៅឃើញមានសញ្ញាដកហ្នឹងណាអញ្ចឹង content quality នេះគឺពាក់ព័ន្ធជាមួយនឹងគុណភាពវីដេអូរបស់បងប្អូនឧទាហរណ៍ថាវីដេអូបងប្អូនផុស reel ប៉ុន្តែបងប្អូនបែរជាថតផ្ដេកអញ្ចឹង Facebook មិន recommend បងប្អូនថតផ្ដេកអញ្ចឹងទេព្រោះទម្រង់ផ្ដេកគឺជាទម្រង់របស់ YouTube ហើយចំណុចមួយទៀតអាចមកពីវីដេអូបងប្អូនហ្នឹងជាប់ watermark ឬក៏ជាប់ logo របស់កម្មវិធីរបស់បងប្អូនកាត់តដូចជាកម្មវិធី CapCut អីជាដើមហ្នឹងសំឡេងរបស់បងប្អូនមិនច្បាស់ល្អឬក៏ resolution របស់បងប្អូនត្រឹមតែ360ឬក៏480អីចឹងទៅគុណភាពវីដេអូបងប្អូននឹងខ្សោយខ្លាំងពេកក៏ Facebook recommend ឲ្យបងប្អូនដែរអញ្ចឹងវាអាចមានបញ្ហាច្រើននៅក្នុងវីដេអូហ្នឹងពាក់ព័ន្ធជាមួយនឹង content quality បើយើងនិយាយទៅគឺវាជាគុណភាពនៃវីដេអូរបស់យើងដែលយើងបានផុសហ្នឹងទី3 view completion rate ហើយមានសញ្ញាដកហ្នឹងណាអញ្ចឹងវាមានន័យថាអត្រាមនុស្សមើលរហូតដល់ចប់ចំនួនអ្នកមើលរហូតដល់ចប់បានន័យថា Facebook ចង់ឲ្យអ្នកមើលវីដេអូហ្នឹងមើលឲ្យបានមើលវីដេអូយើងរហូតដល់ចប់ឬក៏បាន80ទៅ90%នៃវីដេអូរបស់យើងបើសិនជាអ្នកមើល1000នាក់ហើយមនុស្សភាគច្រើនក្នុងចំនួន1000នាក់ហ្នឹងគ្រាន់តែគេអូសកាត់ឬក៏មើលវីដេអូបងប្អូនត្រឹមតែ1វិនាទី2 3វិនាទីទេអញ្ចឹង Facebook ក៏វាអាចកំណត់បានថាវីដេអូរបស់បងប្អូនអ្នកផុសទៅហ្នឹងគឺมันមានចំណាប់អារម្មណ៍ឲ្យអ្នកមើលហ្នឹងគឺគាត់មើលវីដេអូបងប្អូនឲ្យដល់ចប់ឬក៏អាចថាគ្មានអត្ថប្រយោជន៍អីទៅដល់អ្នកមើលហើយ Facebook មិនជួយរុញវីដេអូបងប្អូនឲ្យអ្នកមើលឲ្យបានកាន់តែច្រើនទេអញ្ចឹងបានថាបងប្អូនព្យាយាមកាត់វីដេអូយ៉ាងម៉េចឲ្យមាន hook នៅខាងដើមវីដេអូដើម្បីឲ្យអ្នកតាមដានវីដេអូបងប្អូនគឺគាត់ចង់តាមដានរហូតដល់ចប់ឬក៏ជិតចប់ដូច្នេះចំពោះបងប្អូនដែលជួបប្រទះនឹងបញ្ហាដូចដែលខ្ញុំបានប្រាប់បងប្អូននេះបងប្អូនមិនបាច់បារម្ភទេវាអត់មានប៉ះពាល់ដល់ account Facebook របស់យើងទេ account page របស់យើងទេគឺវាមានបញ្ហាទៅលើវីដេអូរបស់យើងនឹងវាអាចប្រៀបធៀបរវាងវីដេអូដែលបងប្អូនផុសនេះជាមួយនឹងវីដេអូដែលបងប្អូនផុសមុនមុននេះអាចខុសគ្នាអញ្ចឹងណាអញ្ចឹងវាជាការ recommend របស់ Facebook ដែល Facebook នឹងចង់ណែនាំបងប្អូនព្យាយាមផលិតវីដេអូឲ្យមានភាពទាក់ទាញឲ្យមានភាពច្បាស់ល្អហើយមានផលប្រយោជន៍ដល់អ្នកមើលហើយឲ្យអ្នកមើលហ្នឹងគឺគាត់ចង់មើលវីដេអូបងប្អូនរហូតដល់ចប់ដូច្នេះបើសិនជាបងប្អូនគិតថាវីដេអូនេះមានប្រយោជន៍សូមបងប្អូនចុច follow ឬក៏ share វីដេអូនេះទុកមើលថ្ងៃក្រោយទៀតអរគុណច្រើន។